បាទសូមគោរពហើយនឹងជម្រាបសួរបងប្អូនទាំងអស់គ្នាជួបគ្នាជាថ្មីម្ដងជាមួយនឹង game Rulus of Sway វិញជាមួយនឹងអភិសរថ្មីអូខេនៅយើងលេងជាលក្ខណៈ4ទៀតហើយខ្ញុំសង្ឃឹមថាសូមលេង solo នៅនេះទីនេះហើយសាថាលេង solo ទៅនឹងសាប់អស់គ្នាទាំងគឺអត់សុបាយហ្នឹងគឺគឺតែចង់មកចង់ទៅណាទៅទៅទីតាំងខ្ញុំទៅពេញគ្នាមួយគ្នាយកមកដល់ជាន់អូខេគឺទៅព្រឺអាចទៅខ្លាំងម្ដងចាំមកទៅនៅយកតែញ៉ាំតែញ៉ាំមកទៅខ្ញុំតែមានកំភ្លើងវិញបាញ់ទៅនៅលើខ្លួនមកពេលនេះទៀតអាយ៉ាពេញមួយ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 Hello, hello, hello, brother, hello. Hello, lang mo dito, brother, brother. Dito mo yan. Dito mo yan. Sorry, sorry. Sorry, bro. Ang siya mo. Matitin. Kaya yung siya na na dito. Siya mo. Matitin mo siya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 .ไปเอาอยู่สนอกอยู่สนอกบันปอกเอาเอาเดี๋ยวรอครับดูดูไปเลยนี่จอมว่าจะโดนยิงจังเลยจ้ะขึ้นชนิดจะจอกมีใบมีเกลียวจอมมันลานะกีฬานะเฮ้ยไว้เกมไว้มาไว้ញោមប្រូមកបាត់បានទៅមកវិញញោមเอ๊ะមានហៅថាបានតែខ្លាចគេមកសំលេងហ្នឹងសំលេងបានបើបយជឿសំលេងខ្លាចនឹងសំលេងរំខានបាទជឿសំលេងញោមអាសំលេងមែនណាបាញ់ញយហ្នឹងសំលេងសំលេងគេធ្វើទៅបានកំពុងរឹសហ្នឹងអាអាមិនគួរណាស់ឡើយបាទទឹកដៃនោះតែអន់ដែរបានតែក្លោបតទេខ្ញុំស៊ីមនអត់ទេចុះតាមហោរបស់បងមកអស់ហ្នឹងជើងគុំគ្រឿងអុយប្រោទុកសឡាមលេខលេខ3ច្រឡំលេខលេខហ្នឹងហើយជាមួយនឹងកំណត់ទៅទៀតអត់ទៅជួបនឹងនឹងមួយទេអូយទៅមកនេះទៅបាល់ចាប់ដល់ដល់មកសាយមកជួបពងទៅអស់នេះម្ល៉េះបងសាត់បងសាត់បែកនៅលើនោះចាំមើលចាំមើលយើងចំវាមកទៅអីប្រូហើយដល់ដល់ទីទឹកនេះមកតាមជាប់នៅលើទៀងមួយទៀតមានក្របែកដាក់ឯងណាចំមកអូខេចំមក Hello Hello តើ Hello ប្រូ Hello មកបាទសឡប់បាយបាយទៅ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 កាន់ចាប់វិញច្រឡំជួយតែលូតខ្ញុំដាក់កន្លែងត្រង់ដៃវាជីកខ្ញុំលូតដាក់ទៅវាលូតលូតលូតទេមកទៅទៅលេខអូខេបាត់បីខៀលហើយខប់ខប់ដែរទឹកដៃអុញសោះឲ្យ4ធ្លាក់លើ
ធ្វើតែបាទសពនេះគ្រប់បងចឹងអេហីបៃទីគេមិនទៅអានសុំមកទីសុំមកទីដាក់តាមងុំសុំមកទីសុំមកទីមកយីមកយីសុំមកទីអរណាបានតែព្រឹងវិទើមួយស្នប់មួយកាន់អស់ចិត្តហើយនៅពេលយើងដល់ជួបស្នប់យើងរើសសមតិគេGo lagi tu, lagi lama betul tu. Nolang. Kalau kita tidak awal, tidak sampai. Ya bagaimana kalau abdeng? Cuma cukup terlut. Yo, bu kia. Kamu ni apa ni?Yo, tak ni. Oh, kerap. Oh, selam tu juga ke o ini tu dah dia kan kita selam mai selam ya tu dah bro sangat tu kata bomba ni kita jauh ជប់សិនច្រឡំរូបបានរូបបានចុចចុះបាញ់ហៅមកវិញនេះប្រូណានេះអូច្រឡំបាញ់ដាក់ខាងនេះបាទនេះវិញនេះមកខាយអូបងនេះកត់អត់បានមកនេះមិនមកមកសូមគេកត់ចុះThank you.
ច្រើនណាស់ចាខ្លាណារឿងខ្លាណាជំនាញហ្នឹងគេខ្លាហោចងាប់ក៏មានគេដែរអូជួយស្លងវិញយ៉ាងសាមញ្ញសុខភាពមួយណាស់បាញ់ទៅតបីម៉ាមាននេះមែនចុះចុះចុះអញបាទនេះមិនមុនគេមកក៏មុនគេនេះលុតិននេះទៅតែនេះទៅស៊ូស៊ីនេះស៊ូទៅឡូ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 អីចាក់ចាក់អេអញឡូឡូทีมเจริญปักนี่ตะนังเฮ้ยๆๆชื่อแบบฉันก็ตัดโกรธปัดตะไหนมาซะบูมโอ้คืนทายเนี่ยแปะใบเบมมาเฮ้ยโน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 បានក្រាំងវិញតែមិនចាញ់ទេអត់មានជាអឺចាំហើយវិញសុំមកគ្នាវិញទៅចាំឡំដៃទៅមកមកចុំចុំចុំអូហាចាំឡំដៃជួយជួយបាត់មកតាអញនកបាត់នោះសល់មកនេះសល់ប្រលេចនេះលេខ1ឡងខ្ញុំទៅប្រណាដឹកសង្ឃឹមទេមកទៅគ្នាច្រើនណាកត់មកទៅកត់ស៊ូប្រូស៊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 ូចាញ់ចាប់បដោហើយនេះទៀតនេះទៀតដោយអត់សង្ឃឹមបាយបាយអស់ហើយពីនេះ